សូមបងប្អូនជួយ like subscribe ដាក់រូបបណ្ដឹងដើម្បីទទួលបាននៅម៉ូទ័សថ្មីៗនិងចំណេះដឹងទាក់ទងនឹងការសាងសង់ផ្ទះ